ដងផ្លូវនៅទីក្រុងញូដេលីយើងមើលឃើញទៅថាមានដើមឈើត្រឈឹងត្រឆៃដើមឈើមានច្រើនប្រភេទណាមានដើមកញូងច្រើនដើមស្ដៅដើមពោដើមជ្រៃលៀបដើមសម្បោដើមឈើផ្សេងផ្សេងទៀតនៅក្រុងញូដេលីយើងមើលឃើញថានៅត្រង់ណាកន្លែងណាក៏សម្បូរទៅដើមឈើឡើងមកយុមកលុបទៅឈឹងទៅឆៃហ្នឹងធំគ្រូកណាចូល50ម៉ែត្រផ្លូវហើយគេមានផ្លូវសម្រាប់យើងមើលនេះនោះផ្លូវនោះ2កន្លងទៅ2កន្លងមកហើយផ្លូវនេះគឺសម្រាប់ចំណតឡានខាងខាងមើលនេះចំណតឡានអញ្ចឹងគេបានរៀបចំហេដ្ឋារចនាសម្ព័ន្ធឡើងត្រឹមត្រូវក៏គ្រាន់តែបន្តិចបន្តួចគឺការរៀបចំសម្អាតឲ្យស្អាតនិងរៀបចំជាផ្លូវដើរនោះអត់ទាន់បានស្អាតហើយខូចមួយអន្លើអន្លើខ្ញុំអូទីក្រុងរូបភាពនៅទីក្រុងញូដេលីឡានផ្លូវ